ដែលរាល់ថ្ងៃមនុស្សយើង stress រហូតដល់ depression ហ្នឹងដោយសារយើងបដែតបដោយចិត្តឲ្យដើរចេញពីខ្លួនយើងច្រើនពេកអឺដំបូងឡើយយើងនៅខ្លាំងអត់អីទេអាចិត្តវើរវាយហ្នឹងវាធ្វើឲ្យយើងគ្រាន់តែគេងមិនសូវលក់ឆាប់ឆេវឆាវរៀង stress អីចឹងណាប៉ុន្តែយូរយូរទៅវិវត្តទៅយូរយូរទៅប៉ះញ៉ាវហ្មងប៉ះញ៉ាវហើយជួនកាលអត់ចង់អញ្ចឹងទេប៉ុន្តែចិត្តហ្នឹងវាខូចចិត្តហ្នឹងវាអឺ sensitive វាវាស្ដើងវាស្រាលដល់អញ្ចឹងអឺពាក្យសម្ដីរបស់អ្នកដតីអីទីបន្តួចក៏ធ្វើឲ្យយើងឈឺចាប់ដែរធ្លាប់ជួបអ្នកអញ្ចឹងធ្លាប់ជួបដែរអញ្ចឹងដើម្បីចាក់វ៉ាក់សាំងការពារចិត្តកុំឲ្យវាធ្លាក់ចូលក្នុងរឿងហ្នឹងរៀនពុទ្ធលោកឲ្យយើងរៀនចម្រើនសតិស្មារតីកុំសូវប្រឡែងខ្លួនឯងឲ្យចេញពីរាងកាយនេះច្រើនពេក practical advice របស់ព្រះថាបើអង្គុយព្រះអង្គឲ្យដឹងថាយើងអង្គុយបើញ៉ាំបាយឲ្យដឹងថាយើងញ៉ាំបើយើងដើរទៅបន្ទប់ទឹកឲ្យដឹងថាយើងដើរទៅបន្ទប់ទឹកបើយើងស្លៀកពាក់ឲ្យយើងដឹងថាយើងស្លៀកពាក់អញ្ចឹងបើយើងកាន់ទឹកឲ្យយើងដឹងថាយើងកាន់ទឹកហូបយើងពិសាញ៉ាំឲ្យដឹងថាយើងញ៉ាំអញ្ចឹងណារាល់ថ្ងៃនេះដែលនាំឲ្យ stress ច្រើនយើងមើលពេលញ៉ាំបាយមិនយ៉ាងពេលញ៉ាំបាយញ៉ាំបាយបដាទូតាមបដាអាហ្នឹងបែកសើបើបើទម្លាប់ដើម្បីការពារចិត្តកុំឲ្យ stress ឬក៏វិវត្តទៅ sensitive ឬក៏ទៅរហូតដល់ថ្នាក់គេងមិនសូវលក់រៀនបើធ្វើការងារអីឲ្យដឹងថាយើងធ្វើការងារហ្នឹងណាទាំងអស់គ្នាណាអឺរឿងប្រយោជន៍ប្រយោជន៍ខ្លួនយើងឯងអត់មែនប្រយោជន៍របស់ព្រះទេព្រះលោក បរិនិព្វានទៅបាត់ឯភាសាចិនមួយអាហ្នឹងគេបកប្រែជាអង់គ្លេសណាស្មានចេះចិនទេថាអឺ wherever you go, be there ដូចថាខ្លួនយើងនៅណាឲ្យព្រលឹងហ្នឹងនៅនឹងដែរកុំបដោយចិត្តគាត់ធ្លាប់ឃើញអ្នកខ្លះអង្គុយឲ្យភាំងភាំងស្លើស្លើហើយធ្លាប់ជួបហ៎ដូចថាព្រលឹងអត់ទៅនៅនឹងនៅក្នុងខ្លួន។